សូមគោរពនាងចំរាបសួរប្រិមត្តពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅថ្ងៃនេះដែរខ្ញុំនឹងលើកយកព័ត៌មានជាសារពីភិរិយាលោកសវណ្ណរិទ្ធិផ្ដាំដល់អ្នកម្ដាយទាំងអស់គ្នាថាពេលពពោះសូមកុំកិតច្រើនឬ stress ខ្លាំងពេកកុំលើករបស់ធ្ងន់ធ្ងន់ពេកព្រោះវាអាចប៉ះពាល់ដល់ចាតិរុកក្នុងផ្ទៃអ្នកនាងសុជេតាដែល បងប្អូនបានស្គាល់ជាភារកិច្ចរបស់លោកសវណ្ណរិទ្ធីហើយក៏តើបតែទទួលបានចាសមាជិកថ្មីដែលមើលទៅគាត់ពុំមានសុខភាពល្អនោះទេព្រោះតែកូនរបស់គាត់ត្រូវការមិនគ្រប់ខែនិងត្រូវបញ្ជូនចាសំតោបញ្ចូលអុកស៊ីសែនជា ចំណួយចំណែកសុខភាពរបស់អ្នកម្ដាយវិញក៏មិនសូវល្អប៉ុន្មានដែរទាំងកើតឡើងដោយសារតែជំងឺ stress អ្នកនាងបានបង្ហោះសារដាស់តឿនដល់អ្នកម្ដាយគ្រប់គ្រូកឲ្យចេះការពារខ្លួនក៏ដូចជាសុខភាពរបស់កូននៅក្នុងផ្ទៃគុំអោយពិបាកចិត្តឬហៅថា stress ព្រោះវាអាចធ្វើឲ្យផលចាស់ ពាល់សុខភាពខ្លួនឯងនឹងកូននៅក្នុងផ្ទៃដែលជាមូលហេតុធ្វើឲ្យកូនកើតមកມັນគ្រប់ខែឬប៉ះពាល់សុខភាពរបស់គាត់នៅក្នុងផ្ទៃផងដែរនៅក្នុងកិរណី Facebook របស់អ្នកនាងបានបង្ហោះសាសថាចាជាអបស័កបង្រៀនឲ្យខ្ញុំកាន់តែរងមាំ សូមផ្ដាំទៅដល់អ្នកម្ដាយទាំងអស់គ្នាថាពេលតំងន់សង្គមក្តិតច្រើននិងធ្វើឲ្យខ្លួនឯង stress ខ្លាំងពេកឈឺក្អកប្រដាសាយូខៃនិងរាំរៃចាសម្រាប់មិនបានគ្រប់គ្រាន់ដើមចាស់ដ่าច្រើនហត់ច្រើននិងលឹករបស់ធ្ងន់ធ្ងន់ព្រោះអ្នកម្ដាយដឹងទេថាវាប៉ះពាល់ខ្លាំងណាស់មកដល់កូននិងខ្លួនឯងនេះ ជាមេរៀនមួយដែលខ្ញុំទទួលបានគឺសម្រាប់មុនខែมันកំណត់អញ្ចឹងម៉ាក់ម៉ាក់ទាំងអស់គ្នាត្រូវតាថែរកษาសុខភាពឲ្យបានល្អពេលចាប់ដើមដឹងថាខ្លួនកំពុងតែຕົមងុនណានេះជាការចែករំលែកមួយដែលខ្ញុំផ្ទាល់តែម្ដងចាជួបនឹងខ្លួនឯងចាឃើញថាព័ត៌មានសង្គម klei ជាសារដាស់តឿនរបស់ ចាអ្នកនាងសុជិតាចាមាសសុជិតាពភរិយារបស់លោកសវណ្ណរិទ្ធីគាត់នឹងចាជួយបង្ហោះសារដាស់ទឿនដល់អ្នកម្ដាយកំពុងតែពោពុះគ្រប់រូបព្រោះគាត់ជួបខ្លួនឯងផ្ទាល់ហើយចាគាត់ថាព័ត៌មាន សាររបស់អ្នកនាងមាសុចិតាក៏មានតែប៉ុណ្ណឹងពុកម៉ាយបងប្អូនជីចំក្រោយនឹងខ្ញុំក៏សូមអគុណរកការតាមដានរបស់ពុកម៉ាយបងប្អូនផងដែរហើយក៏សូមអោយពុកម៉ាយបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹង Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីសូមអគុណសូមជម្រាបលា